con ơn áo con chờn áo con ui mà nè à ta kịp tại cái này có thật sát xe mùi mà nè ê thôi chờ bỏ đây cho ma đây đây rồi okay, chú đã hai áp con chèn on đô kèm này tài nè, lại thuê nó lại cái lại chèn on cái môi chèn này mập lẹt làm chèn bơ mán thay của mán mán mơ này ấy cứ sang còn mơ này không một con gà mỏng sát quạt tua ta ơn quạt tua ở đây ơn đôi quyền trưởng bọn ơi ác con trần ơn cô ai xoài nạ ác con trần ơn ác con cao bên đây mua gà lắng lo nè mở đây ác con trần liệt văn gì là con nha mẹ chế nà kê không liệt văn gì à nè mua con gà mỏng sát sát bát bát quạt sát sẻ ác con sát nè một con cờ mông ba đã con chờ à lấy những đồ sạch những đồ mộc nè từng có ôm bên mọt bởi nè cơ thật á xe môi phong chả má hàng như nhân dịch khám ơi bong make up nơi về đêm bát ôn mong thành mong nơi ở mẹ nơi ôn mà nơi xịt dồ niên đồ ly ở con trần ôn chân bực khẻ bắt vào trong khăn bực ở đây với dùng quạt xuống chơi bằng một lượt ai nhé chùm cá đông chùm cá đông ba ngày phải một phần ôn xong hôn ngày phải một phần á một đôi tọc tà nè ở con trần ôn sạt nè con của mồm bát ở con trần bán này một đôi tọc tà sạt nè ở con trần trai phạn một mùa đông không bánh bay ở hai trên khai thèm hồi ơn sở lãnh ca phạn một bong nè chọp chật ở con trần ơn này bịt mẹ bong ba này đôi tóc ta chẳng ôn nhưng phát này là việc chu đấy phát từ này phát thọt miên phân đường đại mẹ miên tà bong miên phân đường tà phân đường pi pan lang tử phát một con cờ mồm vô quần mẹ đại bong phát một con cờ mồm bay ở he ôn nơi con đồng bay trên khai thèm hỏi á ôn ra na con cờ mồm ở con trần nè bong tài reply comment nâng cờ ra đại ui đằng tiền ở con trần con có mồm cực cuộc rồi ác con trần ôn ác con trần nè ôn đây quạt à nè ác con trần ôn bật cất thật cắt cho cắt hạt mốc là biệp năng ấy cũng phải chạy trong dự trí to ôn ta sẽ đại bàn lai ở bê cặp đám hạt rồi ở lỡ dương cập bông tạ đô một con hạt mộc
ធម្មតាតម្លៃ15ដុល្លារណាអូនធម្មតាហាង15ដុល្លារទៅដល់ផ្ទះ20ដុល្លារសម្រាប់3អ្នកឡើងទៅអូនស្គាល់បងយូស្គាល់បង in Facebook បាទអូនគាត់ឈ្មោះអីគេបេឡាបេឡាអីបេលីសខ្ញុំមែនហ្នឹងហើយកូនកុំមិនស្អាតណាអរគុណច្រើនអូនកូនកុំមិនស្អាតណាអរគុណបងខ្ញុំសួរកន្លែងអូតសក់បងម្នាក់ឡើង70ដុល្លារតែបងប្រាប់ខ្ញុំថាសាំបើអូនអូតសក់ត្រង់តម្លៃចាប់ពី30ដល់70បងអូនបើថាសក់ណៃមានពណ៌សក់ត្រូវអត់ព្យាបាលនឹងតម្លៃ70ហើយចាំពេលអូនមេរីតចាំអូនតាក់តងបង00ហើយបងបានអូនអរគុណច្រើនស្អាតមិនទាស់ត្រង់ណាផាត់មិនផាត់ក៏ស្អាតដែរអូនបាទអរគុណច្រើនមានទទួលព្រៀនសក់មានហ៊ានតាក់តងនឹងសាឡន618ណាហ៊ានផាត់មុខធ្វើសក់305ត្រមុខគាត់សេចក្តីបាទអរគុណច្រើនអូនដឹងអូនបងជួយអរគុណចិញ្ចើមស្អាតណាស់បាទចិញ្ចើមគាត់ស្អាតស្រាប់ចឹងយើងគ្រាន់តែសិតសិតតិចតិចគឺស្អាតតែម្ដងស្អាតអីដល់មិនដឹងកូនកំឡោះសុបាយចិត្តប៉ុណ្ណាទេបើបានជាប្រពន្ធបាទគាត់សុបាយចិត្តខ្លាំងណាតាក់តងឥឡូវមកកំពង់ស្ពឺមកសៀងឋានិតច័ន្ទនិយាយរំទៅបងឋានិតច័ន្ទបើបងឯងចង់ឲ្យខ្ញុំផាត់មុខឲ្យណាខ្ញុំយក1500បាទខ្ញុំទៅ I love you so much អរគុណច្រើនអូនអរគុណច្រើនណាអូន make up ដូចស៊ីផាត់មុខដូចគាត់អញ្ចឹងបើផាត់ដល់ហាង15ដុល្លារអូនពាក់ឡេន5ដុល្លារទៀត20ដុល្លារស្អាតណាស់បងអើយអរគុណច្រើនអូនគីមអីគេគីមមកក្រមៅស្អាតស្អាតផាត់កាន់តែស្អាតបាទអរគុណច្រើនទៅការកូនជាងអត់ត្រៀចច្បុតទូចអុយមានកូនជាងមួយខ្ញុំមួយណាការទៅឡុងនឹងកូនក្រមុំហើយបាទបើឡុងសែមួយណាសុជាអ្នកលក់ផលិតផលសុខភាពស្អាតណាស់អរគុណច្រើនមកចិត្តលិចទឹកហើយអើយ៉ាចឹងបងអឺបងប៉ែតខ្ញុំសួរបងឯងខ្ញុំមិនហៅបងឯងបងពេចទេណាខ្ញុំហៅបងប៉ែតព្រោះឯងបងឯងធ្វើប៉ែតអត់ចង់និយាយហៅចៅកំប៉ុងស្ពឺបើខ្ញុំទៅកោះកុងអីទៅកាតអត់បងព្រោះខ្ញុំត្រូវទៅកោះកុងថ្ងៃ22ហ្នឹងឯងខ្ញុំខ្លាចតលិចទឹកឯនេះហាងបងនៅណាហាងបងមាន4សាខាអូនសន្ធមមកបឹងកេងកងសាថ្មីចំការដូងអត់សក់បែបធម្មជាតិតម្លៃ30ដល់70ណាចង់ឃើញកូនកំឡោះស្អាតប៉ុណ្ណាទៅហើយកូនកំឡោះអឺមានធំក្បោះនិយាយរួមតើកូនកំឡោះគេអត់ផាត់មកចឹងអត់អាយមើលឯងទៅមិនកាត់ទេបងចុះបើជិះតាមផ្លូវជាតិលេខ3ទៅកាត់អត់បងជិះតាមផ្លូវជាតិលេខ3ទៅកាត់អត់សុកម៉ាលីសចេននីបងទៅជួបផ្ទាល់ឥឡូវណាបងឯងមកសាខាណាដែរបងសុំស្រឡាញ់កូនកំមែនអត់ឲ្យស្រឡាញ់ទេគេមានអ្នកស្រឡាញ់ហើយស្រឡាញ់បានតែស្រឡាញ់ធម្មតាបែកូនកំមមែនតើបងបាទកូនកំមមែនតើឡានខលើឡានពណ៌ត្នោតអូនពណ៌ត្នោតជិះកាត់កំពតកំពង់សោមបានអូយតែឆ្ងាយណាជិះកាត់កំពតអស់3ម៉ោងបាត់ហើយកូនកំមយើងប្រើប្រភេទម្សៅនិយាយរួមទៅប្រើម្សៅដែលខ្ញុំប្រើគឺស្ដាងស្ដាងឯណាអត់ប្រើខ្លះខ្លះហែម្ដុំសន្ធមមកម្ដុំនៅកន្លែងណាម្ដុំសន្ធមមកផ្លូវ150ផ្ទះលេខ180អូនចំការដងផ្លូវលេខ11ផ្ទះលេខ19អូនក្នុងបរិវិភពថ្មីចំការដងលើផ្លូវកោះកុងបើកបានហើយអូនលើផ្លូវកោះកុងបើកបានហើយអូផ្លូវទៅកោះកុងបើកបានណាព្រោះខ្ញុំត្រូវទៅកោះកុងហ៎សានម្លែអរគុណច្រើនគួរឲ្យស្រឡាញ់ណាអរគុណច្រើនអរគុណច្រើនយូរខែទៅសក់ទៅកន្លែងណាអូនមើល You so beautiful, Stella. I love you so much. Thank you, Barbie. Sana bong a con chang con co mom doi to ca ta chang ban ban can na can na. Thot na khang sit yon na mpan on sa thua pa pon na ke pa pon pa day ke. Ca na pray veng. Ca na pray veng chop pia na ta kao. Sana mai con co mom su quat mo bong thua mai quat san ma. Di tu quat.មកអ្នកផាត់មុខអីស្អាតមិនស្អាតនិយាយរំទៅចង់ស្អាតដូចគាត់មក Beauty Star មកផាត់មុខដឹងស្អាតហ្មងចកាដងនៅក្នុងបរិភពផ្ទៃចកាដងផ្លូវលេខ11តែលេខ19អូនណៃធំស្អាតណាស់អរគុណច្រើន
មានជាសម្អាងបាសម្អាង 2,000 ឡើងទៅអូនបងនឹងទៅហាងអូនតែនិយាយលេងទេចាំតំណែងទៅសាខាធំមកបាទបងអរគុណច្រើនបងសុម៉ាលីចេននេះបាទបងអាមុំសូហ្វៀគេបើកព្រឹកមិញម៉ោង10អូអូហ្នឹងហើយអត់អីទេអញ្ចឹងថ្ងៃ22ហ្នឹងខ្ញុំទៅបានហើយបងថាមិនក៏បានដែរសម័យគេនិយមក្បាលចឹង just like iPhone 5 iPhone 8 I guess pre អូយនេះយកខ្ញុំអត់ស្អីចេះអានអង់គ្លេសបងចង់ឃើញមកម្ដងលឺតែសំឡេងចាខ្ញុំតិចទៀតខ្ញុំបញ្ចេញមកចាំមើលខ្ញុំទៅផាត់កន្លែងបងដែរហើយសំខាន់ឥឡូវអត់ទាន់រកកូនកំឡោះឃើញហ្នឹងហើយចាំរកឃើញសិនមកបាច់ចាំបាច់រកកូនកំឡោះឃើញញ៉ាំការគេមកផាត់ក៏បានដែរតែស្អាតណាស់អរគុណច្រើនមកស្អាតកប់អរគុណច្រើនបងចង់ឲ្យបងផាត់ឲ្យផ្ទាល់បានតាអូនឲ្យបងផាត់ផ្ទាល់ក៏បានដែរស្អាតណាស់អរគុណច្រើនអូនមកស្អាតស្អាតនឹងបងបានមកគាត់ស្អាតស្រាប់អូនបងរៀនព្រៀនតាក់តងនៅសាឡន6-18អូនស្អាតណាស់បងអើយអរគុណច្រើនអូនសាឡនណែបៃហាង Beauty Store អូនមាន4សាខាសន្ធមកបងកង្កងសាថ្មីចំការដងតែចំការដងបានថ្ងៃ27ហ៎អូនមុខធម្មជាតិមែនបងមានកែមុខអត់អត់ទេមុខគាត់មានកែអីទាំងអស់អូនសំបីតែថ្មីក៏គាត់អត់កែដែរមុខដូចតុក្កតាអរគុណច្រើនស្អាតមែនតើអរគុណច្រើនបងផាត់មុខស្អាតបងអរគុណច្រើនអូនពីរួមតើមែនតើបងផាត់ស្អាតអូនមេជាងហាមយូទីស្តផាត់ស្អាតទាំងអស់អូនផាត់ស្អាតទាំងអស់តែម្ដងផាត់មុខធ្វើសក់មែនបងផាត់មុខធ្វើសក់នៅហាង15ដុល្លារអូនទៅដល់ផ្ទះម្នាក់20ដុល្លារសម្រាប់3អ្នកឡើងទៅណាមកកោះកងធ្វើអីបងបងទៅកោះកងបងទៅលេងអូនបងតែលក់ទាំងហាលទេតែងតែងទៅកងមុំពីម៉ូតមែនអូនឯងឆានមកពេកមកណាអូនអាកាមកដូចតកតាដូចកងកូនកាត់ចឹងអរគុណច្រើនអូនបងចង់សុំលេខអូនបានទេអូនផាត់មុខ0086990505បងចង់ឲ្យបងផាត់អត់ដឹងនៅសាខាណាខខសន្ធមមកអូនចំការដងនៅផ្លូវ150តែលេខ108អូច្រឡំផ្លូវលេខ11តែលេខ19សិមាមកជួយអានខមមិនតិចមកផាត់មុខគងចុំមកខេបាត់មិញមកខេ2ហ្នឹងចុះត្រៀមសម្អាងកន្លែងហ៊ានសម្អាងតម្លៃ600អូនហាងបងនៅណាហាងបងមាន4សាខាសន្ធមមកបឹងកង្កងសាថ្មីអូនអាឡែប៉ុណ្ណឹងឯណាពួកខ្ញុំនេះទីតិនខ្ញុំដូរម៉ូតតាក់ទីតិនណាអត់តាន់ទេអ្ហ៎ទៅលេបក្រែមសិនណាអូយបងមានថតរូបមករងមានអូនថតរូបមករងក៏មានដែរបងពូកែថែរៀងម៉េចនិយាយទៅស្អាតហ្មងអូនស្ទាល់ហ្នឹងហើយបងមកដោយសង្សារខ្ញុំបងត្រែសាខាសំភងកំពង់ស្ពឺបើកឆាប់ឆាប់ហីបងអាចចេះថាហ្មងសាខាកំពង់ស្ពឺគាត់ឯកានហ្មងចាំប៉ាក់មែនអូនអត់មែនទេអូនអូនឯងចង់មកហាងបងប៉ាក់របៀបចឹងក៏បានដែរដងផ្នែកបងប្រើស្អាតណាស់បាទអូនអរគុណច្រើនបងរៀននៅណាមាន3សាខាអូនសន្ធមមកបឹងកង្កងសាថ្មីអេ4សាខាសន្ធមមកបឹងកង្កងសាថ្មីជាការដងអខាន Facebook គាត់ name អីអូនឯងឆានមកបងមកចាំបងប្រាប់អូនរំភើបបងស្អាតណាស់ផងរៀនគាត់ស្អាតណាស់មកពួកឯងស្លាញ់ដល់ហើយអរគុណច្រើនអរគុណគាត់ថាស្អាតស្អាតមួយមែនទេអ្នកស្អាតហ្នឹងគាត់ថាគាត់ស្អាតតែអញ្ចឹងបើអត់ស្អាតមានន័យថាគាត់អត់ស្អាតស្អាតគាត់មានន័យថាគាត់ស្អាតហើយសុំ Facebook មួយមកស្អាតណាស់ទុកចូលលួចមើលស្អាតពេកចង់ស្រឡាញ់ស្រីអូក៏ប៉ុណ្ណេះហ្នឹងស្រីតាស្អាតពេកឡើងគេចង់ស្រឡាញ់សុំបីស្រីគ្នាឯងក៏ចង់ស្រឡាញ់ដែរមកស្តេឡាមែនហ្នឹងហើយបងកាន់ដានីយ៉ាតាចមោះស្អាតមែនចមោះគាត់ធម្មជាតិទេនេះនិយាយមែនយល់មកគាត់ណាជនជាតិអីបូលការីមកអីគេបូលការីបូលការី
មែនមណ្ឌលកេរីណាជនជាតិបុលកេរីគាត់កូនកាត់អូនលក្ខណ្ឌមុខនឹងឈ្មោះសេឡាមែនទេមែនឈ្មោះសេឡាឈ្មោះស្តេឡាតាមបដោះស្អាតមានទេ Facebook គាត់ណេមអីជេជេអូយអត់ហ៊ានប្រាប់ទេឆាតមកមកមុខឡើងឥឡូវប្រាប់ម្នាក់ប្រាប់ហៀលវេម្នាក់ប្រាប់ហៀលមកខ្ញុំប្រាប់ Facebook គាត់ផាត់មុខជាប់ពាក្យផាត់មុខថតថតអូនផាត់មុខថតស្ទូឌីយ៉ូអូនចង់ទៅរៀនកន្លែងមកមករៀនមែនអូនតម្លៃរៀន618អូនរៀនសៀនសាឡនក៏មានរៀនសម្អាងក៏មានណាសាខាកំពង់ស្ពឺបង្រៀនមិនចុះតម្លៃ 50% មិនចាញ់វិមានតបឡើយអីចេះតែប្រម៉ូឯណោះប្រម៉ូសិនណោះអឺអីគេឋានិតចានណោះកន្លែងគេអត់មានប្រម៉ូសិនចុះ 50% ច្រឡំហីបងស្រីស្អាតថតបាត់ថ្ងៃបាយមែនកូនក៏មកមែនបងបាទអូនក្រាស់បាត់ហើយបាទក្រាស់ហើយខ្ញុំប្រាប់ឃើញបងម្ដងពេលមកការកូនជាងបងនៅកំពង់ត្របែកសាច់មុខបងស្អាតណាស់ហ្នឹងហើយអូនសាវិតអរគុណច្រើនអូនអុយមានគេសរសើរខ្ញុំតែតាកូនកុំខ្ញុំឆ្លាញ់អ្នកនិយាយឆ្លាញ់អ្នកនិយាយចូលទៅដឹងអ្នកនិយាយមកអូនរៀនសាឡានតម្លៃ618អូនសានណែអរគុណច្រើនអូនកូនកំមុំសានមែនអរគុណច្រើនគឹមសេនស្មៃអរគុណច្រើនបងចេះមែនបងមិនចេះមែនហ៊ានមិនចេះតលាក់តនសាឡាន618អូនហ៊ានហ៊ានសំអាង600បងមានក្នុងហាត់ក្នុងថ្ងៃជាប់ពាក្យតាអូនបងមានទទួលតាហាត់មកប្រាប់150អូនហាត់មកស្អាតណាស់ចៃណាស់អរគុណច្រើនអូនកូននឹងគេហៅថានៅក្រៅថាស្តេឡាអូនមិនសេឡាទេលោកឡាយកាតូនបាទអូន600មកចេះមែនផ្នែកសម្អាងបាទ600មកចេះសក់ស្លៀកផាត់មុខសម្អាងការចេះខ្លះហើយចង់រៀនបន្ថែមមកនិយាយទៅរៀនបន្ថែមក៏ខ្ញុំយកតម្លៃពេញណាស់ណាធីតាក្នុងសុបិនគំណាក់ណាស់គំណាក់ណាស់យកក៏ពីជួយចាជីអត់អីអូនកណ្ដាស់បែបអត់អីអត់វិញទេកាប់ពត់បងអ្នកថតអំពីថ្ងៃបាយគ្នាបែនថត pre wedding មែនផងថត mode អូនថត mode បងធ្វើមកកងក្រមុំមួយថត mode កងក្រមុំ350ក្នុងបាញ់ចេញខែ500អូនណាមកបងអូយកុំតណាមើលមកបងអូនថ្ងៃនឹងបងអត់ស្អាតទេគាត់ដាក់ពណ៌ក្រហមតាមឈុតអូននិយាយរួមទៅយើងផាត់តាមឈុតណាយើងចាក់ផាត់តាមឈុតឈុតគាត់ព្រៀងបាយស្វាយចាញ់បងឯងអត់សុខខ្លួនណាចាមកដាក់តាមអូនឯងហ៊ានបើអូនឯងខំហ៊ាន3ខែចេះអូនផាត់ទៅតាមទីតាំងអូនអីគេអូម៉ៃឃីស្មីចង់និយាយឲ្យចេះអូនផាត់ prewedding តាមទីតាំងតាមថ្ងៃដែលអូនចង់ផាត់ដែរណាបងស្រីកូនកំមុំគាត់ថតបត់ហើយបែកគ្នាមែនហ្នឹងហើយថតខ្លាំងបែកហើយសំថាប់មួយអូនហ្នឹងហើយមកថាប់មកថាប់ថើបមកថើបពីចង្អាយមកស៊ីស្តេឡាតែមែនតើអរគុណច្រើនបងមានបង្រៀនគូចិញ្ចើមខ្ញុំចង់រៀនអូនណៃសែននៅចំោះស្អាតណាស់បាទអូនចំោះគាត់ធម្មជាតិអីចំោះចាប់និយាយលោកទៅប៉ាទៅអូ
ចូលចិត្តការជួគូសចិញ្ចើមបងអរគុណអូនអរគុណអូយអញជួយជួយដាក់ឲ្យបងទុកទុកដល់បងផាត់ពេល pre wedding តម្លៃមិនមកបាត់តបងបាត់តបងមែនអូនបាត់តបងមួយថ្ងៃ3ហើយ5ណាបាត់តបងមួយថ្ងៃ3ហើយ5 pre wedding តម្លៃអានចាំប៉ះ140 ថ្ងៃខាងលើអូនថ្ងៃខាងលើថៃបងនិយាយរួមទៅយើងអត់តន់ធ្វើសក់ហើយបាទអូនសម្អាង 2,000 ឡើងទៅណាអូនបាទហើយអូនមែនបងចាំថតទីយកកូនកំបងខ្ញុំនឹងកូនកំបងអញ្ចឹងយកមែនទីហាទីឆុតនឹងហូបនេះឯងអញ្ចឹងអូចាំឡងឆៃតាមហ្នឹងណាគាត់អាយដល់អត់អីមើលបងលើកឡើងលើតិចគាត់អាយដល់ខ្ញុំមើលគាត់សម្លាញ់បងចង់យំតាមគាត់កំសត់ណាគាត់ទាំងខាងអាវមែនបាទអូនទាំងខាងអាវអូនចង់ស្គាល់ account បងមែនអត់ឆាតមកអូនបងទៅវិញទៅកែបមើលទៅកែប305អូនមួយថ្ងៃណាមួយថ្ងៃ305យាយរនតើអូនឯងចង់តាក់តងខាងបងថតព្រីវីដេងក៏បានដែរអត់បងមានសម្អាងទៀតអូនឯងតាក់តងមួយសេតក៏បានដែរអូនទាំងហុកថតទាំងជាងថតអីយាយរនបងមានមួយសេតណាបាច់ចាំបាច់អូនឯងមកហាងមួយសិនអូនពួកអូនអាហ្នឹងម៉ូតអីគេចាអឺនេះប៊ុំបារ៉ាំង Instagram ចាំបាយអូនអរគុណច្រើនអរគុណច្រើនតោះតោះគេដែរបាយបាយ